លោកនំរិនថ្ងៃនេះគឺជាថ្ងៃដែលយើងធ្វើការវិភាគព្រឹត្តិការណ៍អន្តរជាតិធំមួយយើងនឹងលើកយកប្រធានបទពាក់ព័ន្ធទៅនឹងកិច្ចប្រជុំនៅអង្គការសហប្រជាជាតិហើយក្នុងនោះយើងអាចនិយាយបានថាគឺប្រទេសវេណេស៊ុយអេឡាបរាជ័យក្នុងការទទួលឲ្យអង្គសន្និបាតរបស់អង្គការសហប្រជាជាតិថ្កោលទោសអាមេរិកដែលដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់ប្រទេសវេណេស៊ុយអេឡាសំណួរជាដំបូងខ្ញុំចង់សួរទៅលោកបូរិនថាតើប្រតិកម្មនៃមហាសន្និបាតរបស់អង្គការសហប្រជាជាតិលើកទី74នេះប្រព្រឹត្តទៅយ៉ាងដូចម្តេចដែរបាទបាទអរគុណច្រើនលោកសំលៀបមហាសន្និបាតអង្គការសហប្រជាជាតិលើកទី74សម្រាប់ឆ្នាំ2019នេះប្រព្រឹត្តទៅកាលពីថ្ងៃទី23កញ្ញាដល់ថ្ងៃទី30កញ្ញាមហាសន្និបាតលើកទី74នេះមានការចាប់អារម្មណ៍ជាខ្លាំងចំពោះអ្នកសង្កេតការណ៍ជាច្រើនដែលបានអង្កេតការណ៍ទៅលើមហាសន្និបាតនេះការចាប់អារម្មណ៍នោះឃើញថាមានការដើរចេញដោយគណៈប្រតិភូនៃបណ្ដាប្រទេសមួយចំនួនមិនព្រមស្ដាប់ឬក៏ធ្វើភយិកាមិនស្ដាប់ការថ្លែងសន្ទរកថារបស់តំណាងនៃប្រទេសមួយចំនួនដែលភាគច្រើនត្រូវបានកត់សម្គាល់ឃើញថាប្រទេសទាំងនោះច្រើនតែប្រទេសប្រកាន់របបផ្ដាច់ការប្រទេសឈ្មោះទៅរករបស់ផ្ដាច់ការនិងប្រទេសកុម្មុយនីស្តជាតិដើមមហាសន្និបាតលើកនេះមានការចាប់អារម្មណ៍ជាច្រើនទៀតនោះឃើញថាមានការផ្លោងពាក្យសម្ដីដាក់គ្នារវាងមេរិកនំជាច្រើននៅលើពិភពលោកនិងតំណាងរបស់មេរិកនំនៃបណ្ដាប្រទេសទាំងនោះមេរិកនំខ្លះឬតំណាងនៃមេដឹកនាំប្រទេសខ្លះត្រឹមតែរដ្ឋមន្ត្រីការបរទេសខ្លះអនុប្រធានាធិបតីបានថ្លែងសន្ទរកថាទៅកាន់អង្គមហាសន្និបាតដោយគណៈប្រតិភូភិជ្ជរិនដើរចេញពីមហាសន្និបាតនោះតំណាងប្រទេសទាំងនោះត្រូវបានគេពិពណ៌នាថាប្រទេសទាំងនោះលើកឡើងតែពីសមិទ្ធផលរបស់ខ្លួនហើយម្យ៉ាងទៀតតំណាងប្រទេសទាំងនោះគឺជាប្រទេសដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជាប្រទេសនីតិរដ្ឋដែលនៅលើក្រដាស់តែប៉ុណ្ណោះជាក់ស្ដែងយើងឃើញថាប្រទេសវេណេស៊ុយឡាប្រទេសមួយចំនួននៃទ្វីបអាហ្រ្វិកប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍យ៉ាងនេះមានជាអាចឡាវនឹងកម្ពុជាផងដែរក៏គណៈប្រតិភូនៃបណ្ដាប្រទេសទាំងនោះដើរចេញមិនស្ដាប់មិនចង់ឮចំពោះសន្ទរកថារបស់តំណាងប្រទេសទាំងនោះទីដោយឡែកសន្ទរកថារបស់លោកដូណាល់ត្រាំដែលជាម្ចាស់ប្រទេសនិងជាអាញាធិបតីដែនដីនៅសហរដ្ឋអាមេរិកនេះហាក់ដូចជាទាក់ទាញឲ្យមានការយកចិត្តទុកដាក់ខ្លាំងជាងគេពីសំណាក់គណៈប្រតិភូនោះហើយមិនថែមតែប៉ុណ្ណោះគណៈប្រតិភូខ្លះក៏បានដើរចូលស្ដាប់ការថ្លែងរបស់លោកត្រាំផងដែរព្រោះសន្ទរកថារបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំថ្លែងពាក់ព័ន្ធនឹងរឿងរ៉ាវរបស់ពិភពលោកទាំងស្រុងជាពិសេសលោកបានថ្លែងទៅលើប្រទេសមួយចំនួនដែលកំពុងដឹកនាំប្រទេសទៅរករបបផ្ដាច់ការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជាប្រទេសបង្កសង្គ្រាមទៀតផងជាក់ស្ដែងនោះគឺប្រទេសអ៊ីរ៉ង់ក៏ប្រធានាធិបតីដូណាល់ត្រាំវាយប្រហារផងដែរប្រទេសវេណេស៊ុយឡាក៏លោកត្រាំបានបន្តវាយប្រហារផងដែរចំណែកឯរុស្ស៊ីចិនក៏លោកត្រាំមិនទុកមាត់ឲ្យនៅជំនេបនោះទីដោយឡែកទៀតឃើញថាប្រទេសផ្សេងទៀតក៏ឡើងថ្លែងប្រហាក់ប្រាលោកត្រាំថ្កោលទោសប្រទេសទាំងឡាយណាដែលកំពុងតែដឹកនាំប្រទេសទៅរករបបផ្ដាច់ការនៅក្នុងនោះមានទាំងនាយករដ្ឋមន្ត្រីអង់គ្លេសមានទាំងនាយករដ្ឋមន្ត្រីនៃប្រទេសកាណាដានិងប្រទេសមួយចំនួនទៀតដែលប្រកាន់គោលការណ៍ប្រជាធិបតេយ្យជឿនលឿនលើពិភពលោកតែតែថ្លែងរិះគន់ប្រទេសដែលកំពុងឈានទៅរករបបផ្ដាច់ការនិយមនោះជាការកត់សម្គាល់ទៀតនោះមហាសន្និបាតលើកនេះគឺប្រធានាធិបតីខ្លះមិនបានទៅថ្លែងការនៅឯមហាសន្និបាតនោះទេដូចជាលោកម៉ាដូរ៉ូប្រធានាធិបតីវេណេស៊ុយឡាជាដើម
ប៉ុន្តែប្រធានាធិបតីមួយដែលធ្វើឲ្យមានការតាក់ទាញនៅឯមហាសន្និបាតនោះគឺមេដឹកនាំនៃប្រទេសស៊ូដង់សូមជម្រាបថាមេដឹកនាំនៃប្រទេសនេះបានកំពុងឆ្លងកាត់អន្តរការឈ្មោះទៅរកការបោះឆ្នោតប្រជាធិបតេយ្យឡើងវិញក្រោយពីការផ្ដួលរំលំជនផ្ដាច់ការរបស់ប្រទេសនេះគឺលោកអ៊ូម៉ារអាបាស៊ីកាលពីដើមឆ្នាំ2019នេះចំណែកឯប្រធានាធិបតីមួយទៀតដែលថ្លែងថាមានការចាប់អារម្មណ៍ផងដែរគឺប្រធានាធិបតីនៃប្រទេសម៉ាឡេស៊ីលោកមហាធីម៉ូហាម៉ាត់ដែលមានវ័យ94ឆ្នាំនៅឆ្នាំនេះថ្លែងសន្រាក់ថារបស់បរិវេចាស់នេះហើយក៏តាក់ទាញឲ្យមានការចាប់អារម្មណ៍ពីសហគមន៍អន្តរជាតិផងដែរចំណែកឯប្រធានាធិបតីនៃប្រទេសអ៊ីរ៉ង់លោកហាសាន់រ៉ូហានីក៏ទាញឲ្យមានចំណាប់អារម្មណ៍ផងដែរព្រោះមេរណំប្រទេសនេះកំពុងតែមានសង្គ្រាមវោហាសាសនិងដំណើរឆ្ពោះទៅរកសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកលោករ៉ូហានីបានថ្លែងរិះគន់អាមេរិកនៅចំពោះមុខមហាសន្និបាតនេះតែម្ដងដោយចាត់ទុកអាមេរិកនេះជាចក្រពត្តិសម័យទំនើបបំផុតដែលកំពុងតែឈ្លានពានតំបន់មជ្ឈមបូព៌ានិងបានទាមទារឲ្យសហរដ្ឋអាមេរិកដកតបចេញពីឈូងសមុទ្រប៉ែកនិងបញ្ឈប់ការដាក់ទណ្ឌកម្មលើប្រទេសអ៊ីរ៉ង់ទើបមានដំណោះស្រាយការចរចាជាមួយគ្នាឡើងវិញបាទបើយើងក៏លេចទៅមើលឆ្នាំមុនគឺរវាងលោកម៉ាដេរ៉ូហើយនិងប្រធានាធិបតីអាមេរិកគឺលោកដូណាល់ត្រាំគឺមានចំនួននឹងគ្នាជាខ្លាំងហើយយើងសង្កេតឃើញថាកិច្ចប្រជុំនៅឆ្នាំនេះគឺមិនមានការចូលរួមពីលោកម៉ាដេរ៉ូទេតើបណ្ដាលមកពីមូលហេតុអ្វីខ្លះបាទលោកម៉ាដេរ៉ូត្រូវបានអគ្គលេខាធិការអង្គការសហប្រជាជាតិអញ្ជើញលោកមកចូលរួមមហាសន្និបាតនេះផងដែរប៉ុន្តែលោកបានច្រានចោលមិនចូលរួមនោះទេតែលោកបានចាត់ឲ្យអនុប្រធានាធិបតីរបស់លោកមកតំណាងរបស់លោកដើម្បីថ្លែងសន្រកថាលោកម៉ាដេរ៉ូសឹងតែលំបាកណាស់ក្នុងការចាក់ចែងពីប្រទេសព្រោះស្ថានភាពនយោបាយនិងវិបត្តិសេដ្ឋកិច្ចនៃប្រទេសវីណេស៊ូឡាកំពុងតែទៅរករណ្ដៅមរណៈហើយនោះលោកម៉ាដេរ៉ូពេលមហាសន្និបាតកំពុងប្រព្រឹត្តទៅលោកត្រូវបានប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនអញ្ជើញលោកឲ្យទៅជួបសំណេះសំណាលគ្នានៅឯទីក្រុងមូស្គូនៅអ្វីដែលអ្នកសង្កេតការណ៍មើលឃើញថាទីក្រុងមូស្គូកំពុងតែធ្វើតេស្តលោកម៉ាដេរ៉ូជាថ្មីម្ដងទៀតថាតើការកាន់អំណាចរបស់លោកម៉ាដេរ៉ូចំពោះការបំពៀបំពៀនពីសហរដ្ឋអាមេរិកនិងកំពុងតែរងគ្រោះដោយកម្លាំងប្រឆាំងដ៏ធំរបស់ប្រទេសវីណេស៊ូឡាតើអាចទៅរួចដែរឬទីយ៉ាងណាក៏ដោយលោកវ្លាឌីមៀពូទីនចង់ឃើញលោកម៉ាដេរ៉ូនិងគណៈបកប្រឆាំងចរចាជាមួយគ្នាឡើងវិញប៉ុន្តែលោកពូទីនក៏សម្ដែងការសង្ស័យអំពីការបាត់បង់ផលប្រយោជន៍របស់រុស្ស៊ីនៅលើទឹកដីវីណេស៊ូឡាផងដែរព្រោះរុស្ស៊ីជាប្រទេសភាគហ៊ុនធំបំផុតជាមួយនឹងរបបលោកម៉ាដេរ៉ូក្នុងភាគហ៊ុនព្រីងឆៅជាមួយនឹងប្រទេសនេះដែររុស្ស៊ីមានភាគហ៊ុនដល់ទៅជាង 50% របស់មិនតែប៉ុណ្ណោះរុស្ស៊ីជាម្ចាស់បំណុលទី2របស់របបលោកម៉ាដេរ៉ូដែលមានប្រាក់3000លានដុល្លារសហរដ្ឋអាមេរិកបន្ទាប់ពីប្រទេសចិនជាម្ចាស់បំណុលធំទី1នៃរបបនេះគឺ70000លានដុល្លារអាមេរិកអវត្តមានលោកម៉ាដេរ៉ូនៅឯមហាសន្និបាតនេះក៏ជាការទាញឲ្យមានការភ្ញាក់ផ្អើលផងដែរប៉ុន្តែសម្រាប់ឆ្នាំនេះលោកដូណាល់ត្រាំទូបីបានវាយប្រហារទៅលើរបបលោកម៉ាដេរ៉ូនៅចំពោះមុខវត្តមាននៃប្រធានាធិបតីម៉ាដេរ៉ូក៏ដោយប៉ុន្តែសន្រកថារបស់លោកត្រាំបានវាយប្រហារទៅលើរបបម៉ាដេរ៉ូយ៉ាងខ្លាំងដោយចាត់ទុករបបនេះជារបបរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជារបបមួយដែលជាអាយ៉ងរបស់ប្រទេសគុយបានិងរុស្ស៊ី
ដែលលោកត្រឹមបានដាក់ទណ្ឌកម្មហើយបានព្រមានថារបបនេះនឹងបន្តពេលឲ្យរស់បានយូរទៀតនោះទីកាលពីឆ្នាំទៅមិញលោកត្រាំនិងលោកម៉ាដេរ៉ូបានថ្លែងសន្ទរកថាប៉ះទង្គិចគ្នាយ៉ាងខ្លាំងលោកម៉ាដេរ៉ូបានហៅលោកត្រាំថាជាមេចក្រពត្រានៅលើឧបទ្វីបនៃអាមេរិកខាងត្បូងដ៏ខ្លាំងក្លាហើយបានថ្កោលទោសអាមេរិកយ៉ាងខ្លាំងចំពោះការនៅបន្តឈ្លានពានដើម្បីផ្ដួលរំលំលោកហើយចាត់ទុកលោកត្រាំនេះជាមេរដ្ឋប្រហារមិនបានសម្រេចដើម្បីរំលំលោកពីអំណាចកាលពីឆ្នាំទៅវិញនោះថាតើមានកត្តាអ្វីខ្លះដែលធ្វើឲ្យរបបលោកម៉ាដេរ៉ូគឺជួបភាពអាម៉ាស់យ៉ាងខ្លាំងបែបនេះបាទមានកត្តាច្រើនយ៉ាងដែលនាំឲ្យរបបលោកម៉ាដេរ៉ូជួបភាពអាម៉ាស់នៅឯមហាសន្និបាតនោះគឺទី1របបនេះចិត្តដួលរលំទៅហើយព្រោះរបបនេះជារបបរំលោភសិទ្ធិមនុស្សទី2របបលោកម៉ាដេរ៉ូបាត់បង់តម្លៃលើឆាកអន្តរជាតិសឹងតែទាំងស្រុងទៅហើយនៅពេលនេះយើងឃើញហើយថានៅពេលដែលអនុប្រធានាធិបតីស្ត្រីម្នាក់ថ្លែងសន្ទរកថាទៅកាន់មហាសន្និបាតគណៈប្រតិភូជាច្រើនបានយួរកន្តាបដើរចេញពីមហាសន្និបាតនោះហើយអ្នកដែលដឹកនាំឲ្យមានការដើរចេញពីសាលប្រជុំនោះគឺតំណាងគណៈប្រតិភូសហរដ្ឋអាមេរិកតែម្ដងក្រោយមកទៀតឃើញប្រទេសជាច្រើនទៀតដើរចេញបន្តបន្ទាប់គ្នាមានដូចជាគណៈប្រតិភូនៃប្រទេសកាណាដាគណៈប្រតិភូនៃបណ្ដាប្រទេសសហភាពអឺរ៉ុបជាដើមទីបំផុតសាលប្រជុំមហាសន្និបាតដែលចាំការថ្លែងសន្ទរកថារបស់ស្ត្រីអនុប្រធានាធិបតីម៉ាដេរ៉ូនោះគឺសឹងតែរកមនុស្សស្ដាប់សឹងតែមិនបានអ្នកស្ដាប់ទៀតអង្គុយនៅលើកៅអីស្ដាប់នោះគឺអ្នកខ្លះមិនហាក់ដូចជាមិនយកចិត្តទុកដាក់នឹងសន្ទរកថារបស់ស្ត្រីនោះទីពីព្រោះអ្វីពីព្រោះតែគេចាត់ទុកថារបបលោកម៉ាដេរ៉ូថ្លែងសន្ទរកថាគ្រាន់តែជាការនិយាយឲ្យល្អមើលតែប៉ុណ្ណោះព្រោះតែប្រទេសនេះកំពុងតែឈានទៅរកការរលំរលាយឆាប់ៗនេះដោយសារតែសម្ពាធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិកត្តាមួយទៀតដែលធ្វើឲ្យរបបលោកម៉ាដេរ៉ូជួបក្តីអាម៉ាស់នៅឯមហាសន្និបាតនោះគឺនៅពេលដែលមហាសន្និបាតអង្គការសហប្រជាជាតិកំពុងតែជួបប្រជុំគ្នាមហាសន្និបាតនៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិក៏កំពុងប្រជុំគ្នាដែរនៅឯប្រទេសស្វីសមហាសន្និបាតរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រជុំនៅប្រទេសស្វីសនៃទីក្រុងសេណាវនោះគឺបានចេញសេចក្តីថ្លែងការណ៍រួមថ្កោលទោសរបបលោកម៉ាដេរ៉ូជាខ្លាំងដោយសារតែរបបនេះបានរំលោភសិទ្ធិមនុស្សបំបិទសិទ្ធិសេរីភាពនយោបាយរបស់ក្រុមប្រឆាំងមហាសន្និបាតដែលមាន47ប្រទេសនេះគឺសឹងតែទាំងអស់ថ្កោលទោសរបបលោកម៉ាដេរ៉ូអញ្ចឹងវិការដែលក្រុមប្រឹក្សាសិទ្ធិមនុស្សថ្កោលទោសរបបលោកម៉ាដេរ៉ូនេះហើយដែលនាំឲ្យជះឥទ្ធិពលមកចូលមហាសន្និបាតអង្គការសហប្រជាជាតិនាំឲ្យគណៈប្រតិភូជាច្រើនដែលជាសមាជិករបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនោះក៏បានសម្រេចដើរចេញពេលដែលតំណាងរបស់លោកម៉ាដេរ៉ូឡើងថ្លែងសន្និរកថានេះជាការមើលឃើញមួយរបស់ខ្ញុំមើលឃើញមួយទៀតគឺប្រទេសនេះមិនដែលធ្វើឲ្យរីកចម្រើនទេផ្នែកនយោបាយសេរីភាពរបស់ប្រជាជនប្រទេសនេះនៅតែជាប្រទេសរណបចិនគុយបានិងរុស្ស៊ីជាខ្លាំងបាទលោកបូរិនយើងឃើញថាមិនមែនតែប្រទេសវេណេស៊ុយអេឡាទេគឺមានប្រទេសមួយចំនួនទៀតដែលថ្លែងឲ្យគណៈប្រតិភូដែលតំណាងឲ្យប្រទេសនីមួយៗនោះគឺដើរចេញដែរតើការនេះយ៉ាងម៉េចវិញបាទយើងសង្កេតឃើញថាមិនត្រឹមតែប្រទេសវេនេស៊ុយឡានៅក្រោមការដឹកនាំនៃជនផ្ដាច់ការម៉ាដេរ៉ូនោះទេដែលគណៈប្រតិភូបានដើរចេញពីសាលមហាសន្និបាតនោះមានប្រទេសច្រើនទៀតក៏គណៈប្រតិភូដើរចេញដែរមានជាអាចប្រទេសដែលកំពុងប្រកាន់របបកុម្មុយនីសដូចជាគុយបាឡាវកូរ៉េខាងជើងនិងប្រទេស
កំពុងតែធ្វើដំណើរឆ្ពោះទៅរករបបប្រជាមានជាអាចប្រទេសនៅក្នុងទ្វីបអាហ្វ្រិកដោយឡែកនៅតំបន់អាស៊ីអាគ្នេយ៍យើងនេះគេសង្កេតឃើញឡាវនិងកម្ពុជាក៏គណៈប្រតិភូដើរចេញសឹងតែរកអ្នកស្ដាប់មិនបានដែរប្រទេសទាំងនោះត្រូវបានគេហៅថាជាប្រទេសដែលនិយាយឬក៏ថ្លែងសន្ទរកថាក្រន់តែល្អមើលតែប៉ុណ្ណោះហើយមានចរិតលក្ខណៈនិយាយច្រំដែរច្រំដែរហើយភូតភរទៅលើវេទិកានោះទៀតផងគេថាប្រទេសទាំងនោះជាប្រទេសដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរចំណែកប្រទេសខ្លះដែលគណៈប្រតិភូផ្សេងផ្សេងយកចិត្តទុកដាក់ប្រទេសនោះក៏គេចង់ដឹងថាតើប្រទេសនេះបានឆ្លងកាត់របបផ្ដាច់ការហើយតើគាត់នឹងវិវត្តទៅណាទៀតដូចជាសន្ទរកថារបស់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីបណ្ឌិតមហាធីមហាម៉ាត់ជាដើមសន្ទរកថារបស់មេរងនំនៃប្រទេសស៊ូដង់ដែលប្រទេសស៊ូដង់នេះកាលពីថ្ងៃទី11មេសាជនផ្ដាច់ការមូម៉ាអាបាស៊ីត្រូវបានប្រជាជនទាញទម្លាក់ពីអំណាចហើយប្រទេសនេះកំពុងឆ្លងកាត់អន្តរការនៃការបោះឆ្នោតប្រជាធិបតេយ្យក្នុងពេលដ៏ឆាប់ខាងមុខនេះបាទសរុបទៅថាតើប្រទេសផ្សេងផ្សេងនោះជាចង់បានអ្វីពីប្រទេសទាំងនោះបាទតាមការអង្កេតការរបស់ខ្ញុំនិងតាមការស្រាវជ្រាវពីបណ្ដាញផ្សាយព័ត៌មានជាច្រើនទៀតប្រទេសដែលធ្វើពាក្យការមិនស្ដាប់មិនចង់ឮសន្ទរកថារបស់ប្រទេសមួយចំនួនដែលបានថ្លែងសន្ទរកថានោះអាចមកពីប្រទេសទាំងនោះចង់បានតែមួយគត់គឺសន្ទរកថាឆ្លើយតបនឹងការបដិញ្ញាចិត្តរបស់ខ្លួនដែលខំពង្រឹងអំណាចនីតិរដ្ឋប្រកបដោយពហុបកនិងប្រជាធិបតេយ្យគេមិនចង់ឃើញសន្ទរកថាដែលនិយាយច្រំដែរច្រំដែរហើយធ្វើឲ្យមានការធុញទ្រាន់និងការដែរអះអាងពីអំណាចនៃការដឹកនាំក្នុងរដ្ឋអធិបតេយ្យដែលមិនច្បាស់លាស់នោះទេប្រទេសដែលដើរចេញទាំងនោះយើងសង្កេតឃើញសិតតែប្រទេសប្រកាន់ប្រជាធិបតេយ្យជឿនលឿនដូចខ្ញុំបាននិយាយហើយថាប្រទេសទាំងនោះពួកគាត់ទទួលបានរបាយការណ៍ពីក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលបានប្រជុំគ្នាគឺប្រជុំលើកទី42នៅក្នុងប្រទេសស្វីសបានធ្វើរបាយការណ៍ថាប្រទេសមួយចំនួនបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរណាស់ប្រទេសទាំងនោះបានចាត់តាំងឲ្យតំណាងរបស់ខ្លួនមកថ្លែងសន្ទរកថាដោយពេលខ្លះខ្លួនមិនចង់បញ្ចេញមុខនៅលើវេទិកាអន្តរជាតិដោយសារតែភាពអាម៉ាស់របស់ខ្លួនព្រោះតែតម្លៃការទូតរបស់ខ្លួនសឹងតែអស់ទៅហើយគឺដោយសារតែការដឹកនាំប្រទេសមិនគោរពគោលការណ៍ប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការរំលោភសិទ្ធិមនុស្សដែលធ្វើឲ្យក្រុមប្រឹក្សាសិទ្ធិមនុស្សថ្កោលទោសជាខ្លាំងប្រទេសដែលចង់ឃើញប្រទេសទាំងនោះកែប្រែមុខមាត់ខ្លាំងនោះគឺប្រទេសទាំងនោះហើយដែលចង់ឃើញអន្តរការមួយនៃការផ្លាស់ប្ដូរការដឹកនាំប្រទេសនោះឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានឧទាហរណ៍នៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះប្រទេសដែលនៅបន្តតាក់ទាញគណៈប្រតិភូឲ្យនៅស្ដាប់ជ្រើនគូសំនោះគេសង្កេតឃើញទី1គឺម៉ាឡេស៊ីទី2គឺរាជាណាចក្រថៃទី3គឺសាធារណរដ្ឋសង្គមនិយមវៀតណាមប្រទេសវៀតណាមយើងដឹងហើយថាជាប្រទេសដែលមានសេដ្ឋកិច្ចខ្លាំងខ្លាមួយដែរនៅតំបន់ជាប្រទេសដែលងើបពីសង្គ្រាមត្រជាក់ជាមួយនឹងប្រទេសកម្ពុជាប៉ុន្តែប្រទេសនេះកំពុងតែក្លាយជាមហាមិត្តរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបហើយប្រទេសនេះកំពុងតែពុះពារនិងហ៊ានជំនះទប់ទល់នឹងឥទ្ធិពលរបស់មហាអំណាចចិននៅក្នុងតំបន់ដោយឡែកប្រទេសថៃដែលធ្វើឲ្យមានការតាក់ទាញផងដែរនោះដោយសារតែប្រទេសនេះបានឆ្លងកាត់ការបោះឆ្នោតកាលពីថ្ងៃទី23មីនាដែលនាំឲ្យមានការដោះដូរអំណាចរបស់ពួកយូធាហើយក្លាយទៅជាប្រទេសដែលប្រកាន់យកគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកនៅក្នុងសភា
ដែលមានគណៈបករហូតដល់ទៅជាង20គណៈបកឯណោះបាទអរគុណច្រើនលោកបុរិនបាទសម្រាប់ចូលខ្លួនធ្វើអត្ថាធិប្បាយយ៉ាងក្បោះក្បាយពាក់ព័ន្ធទៅនឹងកិច្ចប្រជុំមហាសន្និបាតលើកទី74របស់អង្គការសហប្រជាជាតិហើយជាពិសេសនោះពាក់ព័ន្ធទៅនឹងការប្រជុំរបស់វេណេស៊ុយអេឡាផងដែរបាទអរគុណច្រើនលោកសំលៀម